ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រធានបទ2យកមកនិយាយខ្លីហើយវែងព្រោះនិយាយវែងទៅគេយកតែយកវីដេអូខ្ញុំទៅកាត់ទៅវាបាត់ខ្លឹមសារដើមបោះហូបបាយនៅអ្នកស្រុកខ្មែរបងខ្ញុំយករឿង2មកឲ្យពិចារណាទាំងអស់គ្នារឿង1គឺរឿងCLV CLV នោះខ្ញុំមិនដែលហៅ CLV ខ្ញុំហៅ VLC ពួកយូរវាចេះណាវាមិនមែនដាក់វាមុខទេវាដាក់ខ្មែរយើងណែនាំមុខកម្ពុជាឡាវវៀតណាម CLV តែការពិតជា VLC យួនលាវខ្មែរអាប្រូជេនោះគឺដូមីណេប៉ាលីវៀតណាមញ៉ឹងគឺថាគម្រោងហ្នឹងវាដឹកនាំដោយយួនទេមិនមែនខ្មែរទេហើយប្រហែលថ្ងៃនេះគេផ្ញើឆាតមកខ្ញុំគេសប្បាយរីករាយដោយសារឃើញរដ្ឋាភិបាលដកគម្រោងហ្នឹងចេញណាដោយសារការមានការតវ៉ាមានអីចឹងទៅខ្ញុំមិនជឿទេជារបៀបមួយគេហៅរុញទូកបដោយទឹកដើម្បីអពេជេដើម្បីឲ្យកំហឹងរបស់ប្រជារាស្ត្រហ្នឹងធូរស្បើយបន្តិចណាយើងស្ដើងបន្តិចអពេជេដូច្នេះគេធ្វើអាហ្នឹងមកគេឲ្យយើងសប្បាយរីករាយដល់ឃើញគេដកចេញពីដកខ្លួនចេញពី CLV ពី VLC ហ្នឹងខ្ញុំមិនប្រឡែងណាតែគេដកខ្លួនហ៎លើប៉ាអង្គុយកន្លែងនេះចិត្ត Wi-Fi មានដាច់ណាគេដកគម្រោងហ្នឹងគេដកតែខ្លួននេះក្បាលនៅដដែលក្បាលនៅដដែលដកគម្រោងចាញ់ពី VLC សំណួរវានៅត្រង់ថាតើប្រជាជនយួនដែលវាមិននៅក្នុងតំបន់ហ្នឹងរហូតដល់កំពង់ធំដល់អីហ្នឹងតើយើងត្រូវធ្វើម៉េចយើងត្រូវធ្វើម៉េចទុកឲ្យនៅហ្នឹងឬក៏ដេញវាចេញឬក៏មិនដេញមិនចេញទេយួនណាដឺវៀតណាមីដឺអាក្រេសឺប្រាំងវាដឹងតាំងពីយូរហើយយួនពីរនាក់អ្នកឆ្លៀនពីរមិនងាយទេមិនងាយដេញចេញទេនៅកាចេះម្ដាយមីងខ្ញុំគាត់ឆាតមកគាត់ថាយួនចូលភ្នែកចូលច្រមុះហើយគំតែឆ្លោះជាមួយវាណាអត់បានទេអត់ឆ្លះវាទេអញ្ញាធរយើងនឹងក៏កាន់ជើងពួកយួនដែរដូច្នេះវាសែអំពូស៊ីបលវាតរួចអានេះជាសំណួរទី1សំណួរទី2បើគេដកខ្លួនចេញពី CLV នឹងមែនមិនក៏មិនដោះលែងសកម្មជនដែលតវ៉ាតាំងពីយូរហើយដែរចាប់គ្នា4-20នាក់ទៅណាមិនប្រមាណទេបើតែ4-20នាក់យ៉ាងតិចលែងមកឲ្យឃើញទៅវា LCRV VLC មែន CLV ទេ VLC យូរចេះណាគាត់តែឈ្មោះហ្នឹងក៏វា C មកមួយចំណែករួចបងចំនួនទី1វានៅត្រង់ថាតើចំនួនប្រជាជនយួននៅមិនចា
សាស្ត្រាដាច់ខ្ញុំសុំទោសតើប្រជាជនយួនដែលនៅក្នុងតំបន់ហ្នឹងត្រូវធ្វើម៉េចរាប់លានរាប់សែនអ្នករាប់រាប់លានអ្នកហើយខ្មែរយើងមានតែប្រមាណសែនហ្នឹងខេត4ហ្នឹងហើយលាវមានតែប្រមាណសែនណាដូចគាត់ទៅវៀតណាមយើងយ៉ាងណាដែលមីលីយ៉ុងដែលវៀតណាមយើងមកដល់កម្ពុជាឬឡាអូសយ៉ាដែលមីលីនៅក្នុងស្រុកយួនមានរាប់លាន4 5ខែហ្នឹងហើយយើងមានតែប្រមាណសែនទេហើយយួនវាអង្គថាអីហើយវាយោហើយប្រជាជនយួនហ្នឹងតែធ្វើម៉េចទី2បើយើងដកខ្លួនចេញមែនហើយលែងសកម្មជនដែលតវ៉ាថ្ងៃមុនមកហើយរឿងទី3ដែលខ្ញុំឆ្ងល់មិនក៏ government មិនចេញរដ្ឋាភិបាលនឹងមិនចេញសេចក្តីសម្រេចទៅដោយខ្លួនឯងមិនទៅឲ្យក្រសួងការបរទេសចេញទៅវិញហើយអត់មានកាសេទៀតអត់មានត្រាទៀតដកយ៉ាងម៉េចនៅក្នុងមាត្រាទី22គេនិយាយអំពីសុពលភាពនៅក្នុងមាត្រាទី22នៃកិច្ចសន្យានេះគេនិយាយអំពីសុពលភាពកិច្ចព្រមព្រៀងនេះត្រូវចូលជាធរមានក្នុងរយៈពេល30ថ្ងៃបន្ទាប់ពីភាគីចុងក្រោយជូនដំណឹងអំពីការបញ្ចប់នីតិវិធីក្នុងស្រុកសម្រាប់ការអនុវត្តកិច្ចព្រមព្រៀងនេះជាលាយលក្ខណ៍អក្សរតាមផ្លូវការទូតដល់ភាគីជាសមាជិកដទៃទៀតក្នុងករណីភាគី1សម្រាប់ដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះភាគីនោះត្រូវជូនដំណឹងជាមុនទៅភាគីដទៃទៀតជាលាយលក្ខណ៍អក្សរក្នុងរយៈពេល6ខែតាមផ្លូវការទូតហើយភាគី2ផ្សេងទៀតអាចអនុវត្តកិច្ចព្រមព្រៀងនេះបន្ត3កិច្ចព្រមព្រៀងនេះត្រូវស្ថិតនៅជាធរមានលុះត្រាតែបញ្ចប់ដោយការយល់ព្រមទៅវិញទៅមកជាលាយលក្ខណ៍អក្សរ2បណ្ដាភាគីការបញ្ចប់ត្រូវចូលជាធរមានក្នុងរយៈពេល6ខែបន្ទាប់ពីការបរិច្ឆេទនៃការយល់ព្រមទៅវិញទៅមករបស់បណ្ដាភាគីចំពោះការរៀបចំដែលបានធ្វើឡើងនឹងមុនការបរិច្ឆេទការបញ្ចប់កិច្ចព្រមព្រៀងនេះបទបញ្ញត្តិពាក់ព័ន្ធនានានៃកិច្ចព្រមព្រៀងស្ថិតនៅជាធរមានសម្រាប់ការរៀបចំនោះរហូតដល់មានការបញ្ចប់សពគ្រប់ហេដូច្នេះមិនមែនបញ្ចប់ស្រួលដោយភាគីខ្មែរទេវាតោះតែមានការព្រមព្រៀងពីភាគីទាំង3ហ្នឹងហើយសួរថាយល់ឬប្រោហ៎យល់ឬប្រោហ៎ដូចយើងទៅបោះបកគោលដូចយើងទៅបោះបកគោលព្រំដែនរវាងប្រទេសមួយហើយប្រទេសមួយអញ្ចឹងណាវាតោះតែមានការព្រមព្រៀងពីប្រទេសទាំង2ហ្នឹងណាទៅបោះនៅកន្លែងណាធ្វើលបងនៅកន្លែងណាអីកន្លែងណាហ្នឹងណាដោយយើងមានដីនៅជាប់គ្នាអញ្ចឹងបើយើងចង់ធ្វើលំងតើយើងសុំកិច្ចព្រមព្រៀងពីអាម្ចាស់ដីជិតខាងនឹងដែរបើគេមិនអោយយើងធ្វើគេអត់អត់អោយយើងធ្វើអត់បានទេដូច្នេះអរិយលុយយកទៅធ្វើលំងធ្វើអីហ្នឹងទៅរួចឯងបងខ្ញុំបញ្ចប់រឿងហ្នឹងទៅពិចារណាទាំងអស់គ្នាមិនមែនខ្ញុំអ្នកចេះដឹងអីទេប៉ុន្តែយួនណាវាមកជីកយកត្បូងនៅជំរំ3ស្រុកក្បែរបានលុងហ្នឹងតាំងពីខ្ញុំទៅឃើញម៉េះយួនរាប់ពាន់គ្រួសារ
មកបោះតង់ជីកយកត្បូងនៅជំរំ3ស្រុកហើយសួរថាពួកហ្នឹងវាកើតកូនប្រមាណកើតចៅប្រមាណហើយតាំងពីនោះមកដល់ឆ្នាំប្រហែលជា93 94ខ្ញុំជិះក្បាលហោះទៅរតនគិរីដូច្នេះវាយើងធ្វើម៉េចឲ្យវាចេញបានដេញវាចេញបងខ្ញុំងាកមកនិយាយរឿងស្រុកខ្មែរយើងជាមួយកូរ៉េខាងជើងតើស៊ីស្តេមខ្មែរយើងជាមួយកូរ៉េខាងជើងនឹងវាយ៉ាងម៉េចកូរ៉េខាងជើងយើងដឹងហើយថាជាប្រទេសមួយដែលគេហៅថាគីមឌីណាស្ទីរាជវង្សគីមរាជវង្សគីមនឹងគឺគេបន្តគ្នាតាំងពីគីមអ៊ុលសុងដែលគាត់កាន់អំណាចតាំងពីឆ្នាំ1972ដល់ឆ្នាំ1994ហើយពេលគាត់ស្លាប់ទៅដោយសារគ្រីស្កាត់យ៉ាក់កៀងបៃដូងពូចឹងពូចៀងបៃដូងហើយគឹមសុងអ៊ីលគាត់ឡើងកាន់ពីឆ្នាំ1994ពេលដែលពុកគាត់ស្លាប់ហ្នឹងគាត់ឡើងរហូតដល់ឆ្នាំ2011ហើយគាត់កៀងបៃដូងស្លាប់ទៀតបានមកគឹមសុងអ៊ុនថ្ងៃនេះតាំងពី2011មកសួរថាតើកូរ៉េខាងជើងគេអនុវត្តរបៀបម៉េចបានលុយដើម្បីរស់ណាដើម្បីរស់គេប្រើស៊ីស្តេមមួយគេហៅស៊ីស្តេមជីនីម៉ាស៊ីស្តេមជីនីម៉ាហ្នឹងគឺគេដេរីវេចេញពីលទ្ធិកុម្មុយនីសរបស់ម៉ាក់អេលេនីនហ្នឹងឲ្យទៅជាប្រព័ន្ធមួយគេហៅថាគួររ៉យ៉ាល់អេកូណូមីគេថាសេដ្ឋកិច្ចរបៀបរាជវាំងណាសេដ្ឋកិច្ចហ្នឹងគេធ្វើម៉េចគេផលិតគ្រឿងញៀនគេលក់គ្រឿងញៀនគេលក់រ៉ែគេលក់សម្បត្តិធម្មជាតិគេបោះលុយខ្លាំងខ្លាយលុយអាមេរិកាំងណាលុយដុល្លារខ្លាំងខ្លាយហើយគេលក់កម្លាំងពលកម្មទៅក្រៅស្រុកពលកម្មទៅក្រៅស្រុកគេរស់ដោយសារហ្នឹងឯងឥឡូវខ្ញុំនិយាយអំពីតើពលកម្មនៅក្រៅស្រុកមួយឯងសូម្បីតែនៅស្រុកខ្មែរយើងក៏មានដែរណាកូរ៉េខាងជើងគេបើករេស្តូរ៉ង់មួយភោជនីយដ្ឋានមួយនៅសៀមរាបហើយគេបើកសារមន្ទីរធំមួយនៅសៀមរាបហើយគេបើកភោជនីយដ្ឋាននៅភ្នំពេញទៀតនៅក្នុងរបររុស្ស៊ីអស់ហ្នឹងគឺគេមានលៀងលុយគេមានគ្រឿងញៀនគេមានអីសតទាំងអស់បុគ្គលិកដែលធ្វើការនៅក្នុងអង់ឌីស្ត្រីហ្នឹងឧស្សាហកម្មហ្នឹងគេថាគ្មានសិទ្ធចេញទៅក្រៅគេមានកងឆ្លប់គេត្រួតពិនិត្យអត់ឲ្យចេញទៅក្រៅនិយាយផ្ដេសផ្ដាសប្រាក់ខែដែលពួកនឹងបានគេឲ្យយើងបើកឲ្យយើងគ្រាន់តែមួយរស់ទេគាត់ដែលត្រូវការបើសងយុគណារីត្រូវការប្រចាំថ្ងៃទិញឆ្នាំដុសថ្មីជាដុសថ្មីអីទៅប៉ុន្តែប្រាក់ខែដែលនៅសល់គឺគេបញ្ជូនទៅឲ្យគឹមសុងុនកម្មករគេបញ្ជូនទៅក្រៅស្រុកដូចជានៅម៉ុងហ្គូលីដូចជានៅប្រទេសនៅអាហ្វ្រិកដូចជាប្រទេសនៅមជ្ឈមបូព៌ាគេបញ្ជូនទៅធ្វើការជាកម្មករសំណង់ជាស្អីយ៉ាងទៅហើយប្រាក់ខែគឺគេបើកឲ្យយើងគ្រាន់តែមួយរស់
មួយត្រូវការចាំបាច់ប្រចាំថ្ងៃលុយដែលនៅសល់គឺគេផ្ញើ direct ទៅបង់របស់គឹមចុងអូនទេណាអានឹងគេហៅគេហៅគូរ៉ូយ៉ាល់អេកូណូមីសេដ្ឋកិច្ចរីចវែងហើយកម្មាភិបាលកម្មាភិបាលគេកម្មាភិបាលដែល fidel ដែលស្មោះត្រង់ជាមួយគឹមចុងអ៊ុនហ្នឹងជាមួយប៉គេហ្នឹងគឺថាគេឲ្យនៅផ្ទះអីស្អាតស្អាតចឹងទៅគេធ្វើgratte-ciel គេធ្វើផ្ទះខ្ពស់ខ្ពស់យើងឲ្យនៅតង់ disque les pauvres ចំណែកអ្នកដែលក្រអ្នកដែលអត់មានខ្សែរយៈអ្នកដែលអត់មានពាក់ព័ន្ធជាមួយមន្ត្រីធំធំហ្នឹងគឺក្ររហាមក្ររហាមរហូតដល់ទៅកាច់ស្មៅកាច់អីស៊ីយើងមើលនៅក្នុង YouTube ទៅឃើញហើយអូខេហើយគេធ្វើឲ្យយើងក្រធ្វើយើងក្រឲ្យយើងរវល់តែនឹងការងាររស់ស៊ីប្រចាំថ្ងៃយ៉ាងទៅយើងគ្មានពេលណានឹងទៅបបោទេតែនឹងទ្រឹស្ដីរបស់ប្រាំងមួយវាទៅស្អីណាគេធ្វើឲ្យយើងក្រឲ្យយើងរវល់ក្នុងការងារប្រចាំថ្ងៃរបររស់ស៊ីប្រចាំថ្ងៃនិយាយទៅរវល់ឆ្នាំបាយដោយមិនមានកម្លាំងអីទៅមានគំនិតអីទៅបះបោតស៊ូទេហើយកូរ៉េខាងជើងហ្នឹងគឺថាសុពកតេតិចនិកមងប៉ាលេប៉ាលេរុសគឺថាពួករុស្ស៊ីហ្នឹងវាគ្រប់គ្រងខាងផ្នែកបច្ចេកវិទ្យាចំណែកចិនគេគ្រប់គ្រងខាងផ្នែកសេដ្ឋកិច្ចអញ្ចឹងទៅវាចេះទៅរស់ហើយគំចុងអូនវាយកលុយហ្នឹងទៅបង្កើតជាអាមនុយក្លេអ៊ែរជាអាវុធនុយក្លេអ៊ែរដើម្បីគម្រាមពិភពលោកឡើងវិញឃើញទេពេលដែលដូណាល់ត្រាំទៅជួបគំចុងអូនដើម្បីចរចាដេសាមេដេសាមម៉ងអីអាមនុយក្លេអ៊ែរហ្នឹងដើម្បីកាត់បន្ថយឬក៏បំបត្តិអីណែវីបងជួយអហេដើម្បីលុបបំបត្តិអាវុធប៉ារ៉ាម៉ាណូហ្នឹងយ៉ាគឹមសុងអូនគាត់ថាតលតណៃដកសង្ខងអេកូណូមិកពីខ្ញុំសិនមកហ្នឹងមកខ្ញុំបំបត្តិអីណែអាមនុយក្លេអ៊ែរហ្នឹងឲ្យអាវុធប៉ារ៉ាម៉ាណូហ្នឹងឲ្យដូចជាវាតច្រកបាត់ហើយកុងឌីសុងវាទៅមកអាមេរិកាំងត្រំសុំឲ្យអ្នកឯងបំបត្តិអាវុធប៉ារ៉ាម៉ាណូតែគឹមចុងអ៊ុនវាថាអូខេវាប្របាត់ប៉ុន្តែអ្នកឯងត្រូវដកសង្ខ្យងអេកូណូមិកពីខ្ញុំសិនដកអាតនកម្មសេដ្ឋកិច្ចពីខ្ញុំសិនតែដកតនកម្មសេដ្ឋកិច្ចអានោះអត់ប្របាត់អីណែអាវុធនឹងធ្វើបាច់វាដដែលលើដូច្នេះយ៉ាងជុននីម៉ាស៊ីស្តេមនឹងវាអាប់លីកេមកលើស្រុកយើងហ្នឹងដូចគ្នាកូរ៉េខាងជើងមករកស៊ីនៅស្រុកយើងគេលៀងលុយ
គេនាំគ្រឿងញៀននាំអីចេញទៅគេនាំអាវុធនាំអីចឹងចេញចេញទៅថ្ងៃមុនកប៉ាល់កូរ៉េមួយដល់ទង្គិចខ្មែរដឹកអាវុធដឹកគ្រឿងញៀនដឹកអីចេញទៅឃើញទេកប៉ាល់កូរ៉េខាងជើងគេ share profit គេចែកចំណេញគប់គិតគ្នាចែកគ្នារស់ស៊ីដើម្បីរស់ទេណាគេថាចឹងហើយដូចគ្នាគេលក់រ៉ែយើងក៏លក់រ៉ែគ្រឿងញៀនយើងក៏គ្រឿងញៀនលៀងលុយយើងក៏លៀងលុយបញ្ជូនកម្មករទៅរស់ទៅធ្វើការនៅក្រៅស្រុកដើម្បីឲ្យសេដ្ឋកិច្ចនឹងដើរក៏ដូចគ្នាយើងឃើញគេបញ្ជូនទៅជប៉ុនទៅម៉ាឡេស៊ីទៅថៃទៅកូរ៉េខាងត្បូងហើយអ្នកអានឹងផ្ញើលុយមកឲ្យបងប្អូននៅស្រុកខ្មែរ billions of billions of dollars រាប់លានវីបងសួរយ៉ាម៉ារាប់លានរាប់កោតមួយឆ្នាំមួយឆ្នាំគ្រាន់តែថាគេមិនដកយកប្រាក់ខែពួកនឹងទេដូចកូរ៉េខាងជើងគេដកយកប្រាក់ខែពួកកម្មករហ្នឹងប៉ុន្តែខ្មែរយើងគេអត់ដកទេគេអត់ដកទេតែគេយកអីមើលណាតាមើលគេយកអីគេយកអីពីកម្មករអស់ទៅគេយករាប់លានរាប់លានរាប់កោតដុល្លារដូចគ្នាគេយកពីពួកដល់យើងមិនដឹងខ្លួនពេលដែលយើងចាញ់ទៅវាតោះទៅសោកលុយគេរាប់ពាន់ដុល្លារ3 4,000 5,000 អីចឹងទៅបាទយើងចាញ់ទៅបានឃើញទេអាហ្នឹងវាប្រហែលតែនឹងគេដកយកប្រាក់ខែយើងដូចកូរ៉េខាងជើងចឹងដូចគ្នាប្រហែលគ្នាដល់ទៅពេលយើងចាញ់ទៅអាវីសាហ្នឹង expire អាវីសាហ្នឹងវាផុតកំណត់គេឲ្យយើងធ្វើគេយកលុយយើងផ្សារទៀតវាជា system ហ្នឹងគឺគេ applique គេយកមកអនុវត្តនៅក្នុងស្រុកយើងហ្នឹងឯងហើយអា system ជំនាញនេះបើតាមខ្ញុំគិតទៅគឺស្ដេចសេនុនឹងបរិញ្ញរដ្ឋាភិបាលយើងឲ្យធ្វើបងព្រោះអីព្រោះស្ដេចសេនុនឹងគាត់ជាអាមីអង្គទីមរបស់គីមយ៉ុងអ៊ុនគីមយ៉ុងអ៊ីលគាត់ជាពួកម៉ាក់ងប់រស់ណាជាមួយគីមយ៉ុងអ៊ីលរហូតដល់គេធ្វើគីមយ៉ុងអ៊ីលសង់ប្រាសាទមួយឲ្យគាត់នៅភ្យុងយ៉ាងហ្នឹងឈ្មោះប្រាសាទចាន់ស៊ូវុនណាចាន់ស៊ូវុនដល់ដល់គេធ្វើប្រាសាទមួយឲ្យគាត់ឈ្មោះចាន់ស៊ូវុននៅភ្យុងយ៉ាងហើយតែលហើយក៏មួយទៀតដែលខ្ញុំអាចយកមកអានបានគឺពេលដែលគាត់ត្រឡប់ចូលមកស្រុកខ្មែរវិញសម្រាប់ជានោះត្រឡប់ចូលមកស្រុកខ្មែរវិញឆ្នាំ90ប្រហែលហ្នឹង91 92ហ្នឹងឃើញគាត់យកអង្គរៈកូរ៉េខាងជើងមកទេយ៉ាគឹមអ៊ុលសុងគឹមអ៊ុលសុងហ្នឹងគាត់កាន់ការតាំងពីឆ្នាំ1972ដល់1994ហើយគាត់ផ្ទេរមកឲ្យកូនគាត់គឹមសុងអ៊ីលពី94ដល់2011គាត់ងាប់ដោយសារគ្រីកាត់យ៉ាក់យ៉ាងបីដងទៅបានគឹមសុងអ៊ុនហ្នឹងគេឡើងកាន់តំណែង
ហើយគឹមសុងអ៊ុនហ្នឹងកាន់ដំណាយរបៀប mang de fer កណ្ដាប់ដៃដៃធ្វើអីធ្វើទៅចាច់ចិត្តគេរីណាអត់ខ្សែអត់ស្លាយអត់អីជាមួយនេះទេគឺថាឲ្យឯងធ្វើសែឲ្យអីស៊ីបានតែចែកកូតាឲ្យស៊ីចឹងទៅចែករបបឲ្យស៊ីចំណែកអ្នកណាដែលមានខ្សែរយៈតស៊ូអីយកឃើញអាហ្នឹងគេឲ្យនៅប៊ូឌីងនៅអីចឹងទៅផ្ទះអាផាតមិនផ្ទះអីអើសៀលអរសៀលសតានាំចូលពីបរទេសមកតម្លៃមួយដបសិត12000 20000ដុល្លារក៏មានដែរគេឲ្យនៅផ្ទះល្អអញ្ចឹងទៅចំណែកឯអ្នកដែលអត់ខ្សែអត់អីទេក្រលហេមលហាមនៅហ្នឹងទៅអូស៊ីស្មៅស៊ីអីយើដូច្នេះអាស៊ីស្តែមហ្នឹងគេថាគេគៀបអ្នកក្រគេបង្រៀនក្មេងគេលៀងខួរក្បាលក្មេងតាំងពីវាកើតមកឲ្យស្គាល់តែលោកឧត្តមសេនីយ៍ដល់មហិមានោះទេឲ្យវាស្គាល់អីទេឲ្យវាស្គាល់ប៉ុន្តែគេបញ្ជូននិស្សិតគេទៅរៀនយកតិចណូឡូជីម៉ូដែនតិចណូឡូជីទំនើបពីប្រទេសសេរីពីអីយ៉ាងដែរប៉ុន្តែពួកហ្នឹងរត់រួយរត់រួយមានខ្លះជាឌីប្លូម៉ាតជាអ្នកការទូតដែលទៅនៅស្រុកផ្សេងហ្នឹងក៏រត់ទៅហើយគេរឺណងសេគេបោះអាក្រាតរបបហ្នឹងណាវិស័យខ្មែរយើងហ្នឹងគឺយកsystem ហ្នឹង system cinema ហ្នឹងយកមកប្រើ cinema ហ្នឹងជា system មួយដែលគឹមអ៊ុលសុងគាត់ derive ចេញពីសូស្តីអន្តរជាតិចេញពីលទ្ធិកុម្មុយនីស្តរបស់ម៉ាក់អេលេនីនយកមកអនុវត្តបង្កើតឲ្យទៅជាគេហៅគួររ៉ូយ៉ាល់អេកូណូមីសេដ្ឋកិច្ចព្រិជ្ជវែងមានបញ្ជូនកម្មករឲ្យទៅធ្វើការនៅក្រៅស្រុកកាត់យកប្រាក់ខែឯងមកណាដើម្បីក្តីសុបាយរបស់ខ្លួនឯងហ្នឹងដើម្បីបង្កើតអីណែអាមនុយក្លេអ៊ែរអាវុធបល័យលោកអីហ្នឹងអង្គការកងទ័ពតាល់បាលីស្ទិកមីស៊ីលដែរមីស៊ីលអន្តរទ្វីបអីទៅកំហែងកំរាមពិភពលោកវិញអាហ្នឹងដើម្បីបាឡង់សេគ្នាណាគេបីយ៉ាក់ដែរពូវ៉ាហើយគីមយ៉ុងអ៊ីលនេះគីមយ៉ុងអ៊ុននេះវាអត់ខ្លាចទេវាអត់ខ្លាចសូម្បីតែបងប្រុសវាក៏វាសម្លាប់ដែរណាវាឃើញបងប្រុសវាមួយដែលចូលចិត្តលេងល្បែងកាស៊ីណូលេងអីហ្នឹងពេលគាត់ហៀបឡៅយន្តហោះនៅម៉ាឡេស៊ីហ្នឹងមានមិស្រី2នាក់ទៅខ្ទប់មាត់ដាក់ថ្នាំពុលស្លាប់ទៅគេស្រីហ្នឹងម្នាក់ជាស្រីយួនម្នាក់ជាស្រីម៉ាឡេស៊ីមានគេចង់ផ្ដួលដែរឪពុកមីគាត់ហ្នឹងមិនផ្ដួលឪពុកមីគឹមសុងអ៊ុនមិនចង់ផ្ដួលគាត់ម្ដងហើយគឹមសុងអ៊ុនវាដឹងខ្លួនវាយកទៅបាញ់ចោលវាទៅបាញ់ចោលឪពុកមីវាណាឪពុកមីហ្នឹងជា Twitterអបអាគឹមសុងអ៊ុនជាអណាព្យាបាលជាអ្នកដែលបង្រៀនទ្រឹស្ដីអាគឹមសុងអ៊ុនណាឃើញពេលដែលគេហែខ្មោចគឹមសុងអ៊ុនទៅអាគឹមសុងអ៊ុនវាដើរមុខហើយមៀវានឹងដើរកដាលដើរបន្ទាប់វាដែរដើរក្បែរមិឈូស
ដែរហើយវាស្លាប់ចោលហើយគឹមជុងណាមហ្នឹងក៏វាស្លាប់ចោលដែរបងវានៅម៉ាឡេស៊ីហើយអ្នកដែលមកដាក់ថ្នាំពុលហ្នឹងមានស្រី2នាក់ម្ដងដាក់ហើយរត់ចេញទៅមិនដាក់ទៀតចូលមកដាក់ទៅហើយគេចាប់បានជាស្រីយួនមួយហើយនិងស្រីម៉ាឡេស៊ីមួយដូច្នេះខ្ញុំបញ្ចប់តែប៉ុណ្្នឹងចុះកុំឲ្យវាវែងពេកអាការដែលគេដកខ្លួនចេញពី VRC ហ្នឹងគេគ្រាន់តែអបេសេទេគេគ្រាន់តែធ្វើឲ្យប្រជាជនយើងទាំងក្នុងទាំងក្រៅហ្នឹងរៀងអបអសាទរយើងទៅបធូរបរិយាកាសបធូរបរិយាកាសហុញទូកបដោយទឹកឯងគេឆាតមកខ្ញុំគេឆាតមកខ្ញុំគ្រប់គ្នាគេថាអូសុខចិត្តបានរដ្ឋាភិបាលយើងដកចេញពី VLC ហ្នឹងខ្ញុំថាអូនេះចាំទៅហេតុរួចឯងដកតែខ្លួនឯងក្បាលនៅក្នុងនឹងកណ្ដាលដកអ្មេចខ្ញុំនិយាយម្ដងទៀតរឿងនៅក្នុងកតិលោកគេនិយាយអំពីខ្ញុំនិយាយច្រើនដងហើយហ្នឹងបើមិនដឹងអ្នកណាស្ដាប់អ្នកណាមិនស្ដាប់ទេនៅក្នុងកតិលោកគេនិយាយអំពីសត្វតោវាទៅបបួលឆ្កែព្រៃហើយឆ្កែចចករស៊ីចូលគ្នាអាតោវាថាពីនេះឯងគៀងសត្វអីមួយមកចាំអញសម្លាប់ទៅអញចែកជា3ភាគស្មើស្មើគ្នាថ្ងៃមួយអាឆ្កែចចកហើយនៅអាឆ្កែព្រៃហ្នឹងវាគៀងបានឆ្លុះមួយមកចូលមកក្នុងដៃអាតោហ្នឹងចូលមកដៃអាតោហ្នឹងហើយអាតោហ្នឹងក៏ទះសម្លាប់ដែរទះសម្លាប់ហើយវាកាត់ជា3ភាគស្មើគ្នាថ្លឹងជីងថាណា10គីឡូ10គីឡូ10គីឡូដូចគ្នា3ចំណែកហើយវាយកមកចំណែកមកដាក់នៅខាងមុខវាវាសួរអាឆ្កែព្រៃឆ្កែចចកថានៅក្នុងព្រៃនេះមានអាណាសត្វណាមួយដែលសម្លាប់សាហាវដោយអញអញទះតែម្ដាយងាប់ហើយឃើញមានសត្វណាដោយអញអាពីរអ្នកនោះថាអត់ទេមានតែលោកម្ចាស់ហ្នឹងហើយដែលសម្លាប់សាហាវហ៎ដូច្នេះអញត្រូវយកមកចំណែកយកមកចំណែកទុកណាគេយកអាចំណែកទី2មកដាក់នៅខាងមុខទៀតហើយគេសួរថាមើលនៅក្នុងព្រៃនេះមានអាណាមួយសត្វណាមួយដែលឈ្មោះដោយអញមានទេអាពីរអ្នកថាអត់ទេមានតែលោកម្ចាស់ហើយអើឈ្មោះអញអញយកមកចំណែកទៀតបាន2ចំណែកនៅសល់អាចំណែកទី3វាយកមកដាក់ក្រោមកញ្ញាំជើងវាណាតែកញ្ចក់វាស្រួយស្រួយយ៉ាងអីទៅវាថានេះចំណែកពួកឯងពីរអ្នកចូលមកយកពីរអ្នកនេះប្រុចអាហ្នឹង VLC ដូចនេះ V ហ្នឹងជាតោ LC ហ្នឹងជាឆ្កែចចកហើយនឹងឆ្កែព្រៃហើយតរស៊ីជាមួយតោហ្មងប្រហែលលានពលលានដែរហើយយើងមានប្រហែល1,000,000អ្នកហ្នឹងព្រោះតែវាដាជន់ហ្នឹងក៏ងប់ដែរដូចតែរឿងដកចេញហ្នឹងដូចខ្ញុំអានមេត្រាទីប្រហែលមិញហ្នឹងឃើញទេសុពលភាពនៃកិច្ចសន្យាហ្នឹងវាតរួចតើរួចទេ